ចា៎នេះខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះ Channel នេះខ្ញុំបាននាំយកនូវព័ត៌មានថ្មីមួយទៀតហើយដើម្បីចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ក៏ដូចជាទស្សនាចា៎សម្រាប់ព័ត៌មាននេះគឺទាក់ទងទៅនឹងលោកម៉ៃសកុនចេញមុខសារជាថ្មីម្ដងទៀតរិះគន់លើម៉ូតសក់របស់លោកខេមរៈស្រីមុនថាដូចជាសត្វបង្គួយចាំពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងនឹងជ្រាបថាព័ត៌មាននេះយ៉ាងណានោះចាំបន្តិចទៀតនេះខ្ញុំនឹងធ្វើការអានជូនពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ក៏ដូចជាទស្សនាចាប៉ុន្តែនៅពេលនេះខ្ញុំសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ចានៅពីក្រោមវីដេអូនេះចាំបន្តមកចុចលើសញ្ញារូបកណ្ដឹងចានោះពុកម៉ែបងប្អូនទាំងអស់គ្នានឹងទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនទៀតដែលចេញពី Channel នេះខ្ញុំជារៀងរាល់ថ្ងៃផងដែរចា៎ដូច្នេះសម្រាប់ព័ត៌មានដែលតាក់ទងទៅនឹងលោកម៉ៃសកុនចា៎ធ្វើការរិះគន់លើម៉ូតសក់របស់លោកខេមរៈស្រីមុននេះចា៎នេះខ្ញុំសូមធ្វើការអានជូនពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ក៏ដូចជាទស្សនាដូចតទៅចា៎ដែលព័ត៌មាននេះដែរខ្ញុំដកស្រង់ចេញពីគេហទំព័រខ្មែរលោតតារាចម្រៀងដែលមហាជនដាក់នាមឲ្យជាតារាកំពូលទេលោកម៉ៃសកុនមួយរយៈពេលចុងក្រោយនេះលោកហាក់ដូចជាស្ងប់ស្ងាត់មិនបានចេញមុខមកទៅតារារូបណានោះទេប៉ុន្តែលោកទើបតែចេញបទចម្រៀងមួយបទចម្លងពីបទបរទេសដែលទទួលរងការរិះគន់យ៉ាងចាស់ដៃពីសំណាក់អ្នកលេងបណ្ដាញសង្គមយ៉ាងណាមិញកាលពីយប់មិញនេះតារាកំពូលទេរូបនេះបានចេញមុខរិះគន់ជាថ្មីដោយបានរិះគន់ចំចំមកលើម៉ូតសក់របស់លោកខេមរៈស្រីមុនដោយបង្ហោះ caption ថាម៉ូតសក់បង្គួយដែលអូនប្រាថ្នា Justin Copy មកទៀតហើយតោះអ្នកណា fan Justin Copy កាត់តាមចាទោះជាយ៉ាងណាក្តីដោយតែប្រិមិត្តជ្រាបច្បាស់ហើយរាល់ការរិះគន់របស់លោកម៉ៃសកុនម្ដងណាលោកមិនដែលទទួលបានការគាំទ្រឬមតិវិជ្ជមានពីមហាជននោះទេក្នុងនោះដែរការរិះគន់របស់លោកម្ដងនេះនៅតែមានមហាជនជាច្រើនបានប្រឆាំងយ៉ាងដាច់ខាតថាការរិះគន់របស់លោកពិតជាមិនត្រឹមត្រូវចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងចាលោកម៉ៃសកុនចាថ្មីថ្មីនេះបានចេញមុខសារជាថ្មីម្ដងទៀតចារិះគន់ទៅលើម៉ូតសក់របស់លោកខេមរៈស្រីមុនថាចាលោកខេមរៈស្រីមុនគឺកាត់ម៉ូតសក់ដូចជាចាសត្វបង្គួយចាដូច្នេះសម្រាប់ព័ត៌មាននេះផងដែរនេះខ្ញុំក៏សូមបញ្ជាក់តែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំសូមនាំអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះគឺតាក់ទងទៅនឹងអ្នកនាងចេនសាងចៃថ្ងោអាណិតមេថោនចាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ដឹងនឹងជ្រាបថាព័ត៌មាននេះយ៉ាងណានោះចាដូច្នេះសូមតាមដានទស្សនាព័ត៌មាននេះជាពេលនេះខ្ញុំដូចតទៅចាដែលព័ត៌មាននេះដែរនេះខ្ញុំដកស្រង់ចេញពីគេហទំព័រ Post News ខោពីតារាចម្រៀងភាគច្រើនដែលបង្ហាញការអន់ចិត្តចំពោះផលិតកម្មថោនដែលបញ្ចេញបាត់ឲ្យខ្លួនបានច្រៀងមិនបានទាន់ចិត្តហើយមានកម្រងវិច្ចបង្វិចជាបណ្ដាបណ្ដាចាក់ចេញសម្រាប់តារាចម្រៀងសំនៀងរដូវអ្នកនាងចេញចេនសាយចៃក្រៅពីបានប្រកាសជំហរថានឹងមិនរត់ទៅណាចោលប្រនំថោនក៏បានលើកឡើងពីការអាណិតចំពោះមេថោនជុំវិញការបើកផលិតកម្មនោះទៅវិញ
នេះជាការលើកឡើងមួយដ៏កម្រចេញពីមាត់តារាល្បីម្នាក់ដែលត្រូវគេដឹងថាមិនខ្វះផលិតកម្មរោងចាំបើកទ្វារទទួលប្រសិនបើអ្នកនាងចង់ហក់ចូលទ្រនំមួយថ្មីដូចគ្នាទៅនឹងមាសសុខសភាដែលត្រូវគេទម្លាយថាបានកងត្រាចូលហងមាសព្រោះតែដាច់អាឡ័យនឹងថៅនោះអ្នកនាងជឿនសាយចាស់និយាយថាថ្មីត្បិតតែក្រោយចូលជ្រកនៅក្នុងផលិតកម្មថោនអ្នកនាងជួនក៏មានបាត់ចាញ់ច្រើននិងជួនក៏គ្មានបាត់វាលោកទីផ្សារប៉ុន្តែអ្នកនាងថាសប្បាយចិត្តណាស់ដែលបានធ្វើការជាមួយផលិតកម្មមួយនេះជាពិសេសគឺបន្ទាប់ពីអ្នកនាងបានទទួលការយកចិត្តទុកដាក់ពីថៅកែដោយផ្ទាល់តែម្ដងគឺអ្នកស្រីជូបមានអ្នកនាងថាការបើកផលិតកម្មចម្រៀងសប្តាហ៍ថ្ងៃមិនខុសពីយកលុយទៅចោលដើម្បីឲ្យតារាចម្រៀងម្នាក់ៗមានកេរ្តិ៍ឈ្មោះបោះសម្លេងនិងមានទីផ្សារនោះទេដោយសារតែក្រោយផលិតកម្មថោនចំណេញដោយសារតែក្រោយផលិតកម្មបានគឺមិនអាចលក់ជាឌីសបានលុយនោះទេខណៈដែលការទទួលបានចំណូលពីការដាក់សម្លេងនៅតាមក្រុមហ៊ុនទូរស័ព្ទនិង YouTube ក៏មិនសូវបានផលម្យ៉ាងមកពីផលិតកម្មថោនมันមានគោលការណ៍កាត់លុយអ្នកនាងនៅក្នុងពេលដែលអ្នកនាងចេញច្រៀងនៅក្នុងកម្មវិធីនោះផងទើបអ្នកនាងយល់ថារត់តែអនិច្ចកាយផលិតកម្មថោននៅពេលដែលឃើញផលិតកម្មមួយនេះបោះទុនផលិតចម្រៀងជួយឲ្យតារាមានការងារម្ដងអ្នកនាងបានថ្លែងនៅក្នុងដំណើរចេញទៅសម្ដែងនៅក្នុងប្រទេសកូរ៉េថារាល់ថ្ងៃខ្ញុំអត់ដឹងថាថោនបានចំណេញពីណាបើចំណាយលើក្រុមផលិតចម្រៀងនិងថត MV ផងអញ្ចឹងហើយបានជាខ្ញុំរាល់ថ្ងៃអត់ដែលមានអន់ចិត្តរឿងផលិតកម្មចេញបាត់ឲ្យយឺតឬមិនចេញនោះទេព្រោះតារាយើងគឺច្រើនហើយមេរាល់ថ្ងៃខ្ញុំឃើញតែខាតរហូតអញ្ចឹងបើយើងចេញក៏អបើយើងមិនចេញក៏អចាបើយើងចេញក៏អតែបើមិនចេញក៏អត់ដែរឆ្ងល់ចាអ្នកនាងថានៅក្នុងផលិតកម្មថោនរាល់ថ្ងៃមានតារាចម្រៀងសរុបមិនក្រោម30នាក់នោះទេចាដល់អ្នកនាងបានចាត់ទុកថាប្រសិនបើអ្នកនាងមិនមានបទចម្រៀងចេញច្រើនក៏មិនខុសពីការរួមចំណែកជួយថោនបានបោះបត់ឲ្យតារាថ្មីបានច្រៀងដើម្បីបណ្ដោះអ្នកក្រោយនោះផងចាអ្នកនាងថាអ្នកខ្លះអន់ចិត្តរឿងថោនលើកនេះមិនអើពើចាមិនអើពើនឹងអ្នកនោះប៉ុន្តែសម្រាប់អ្នកនាងតាំងពីបានចូលជ្រៀងគឺមានតែអនិច្ចកែដែលអ្នកចាត់ការទូទៅគឺលោកករណាពេជ្រទៅវិញទេដែលទទួលសម្ពាធគ្រប់គ្រងតារាមួយដ៏ធំហើយដល់ពេលដែលបែងចែកបទចម្រៀងឲ្យតួមិនស្មើក៏មានការអន់ចិត្តដោយអ្នកនាងថាបណ្ដាមកពីតារាមួយចំនួនមិនស្គាល់ពីទឹកលំបាករបស់អ្នកគ្រប់គ្រងនិងមិនស្គាល់ពីសមត្ថភាពរបស់ខ្លួនអ្នកនាងថាច្រៀងនៅថោនរាល់ថ្ងៃអត់មានកងត្រានោះទេប៉ុន្តែអ្នកនាងសប្បាយចិត្តដែលថោនបើកផ្លូវឲ្យអ្នកនាងចេញច្រៀងតាមចិត្តដោយមិនដែលកោះរុះលុយកាក់សូម្បីតែមួយសេនហើយមានតែសួរសុខទុក្ខជាប្រចាំថាតើអ្នកនាងអន់ចិត្តដែរទេនៅពេលដែលចក្រទម្លាក់បាត់ឲ្យឬក៏ទម្លាក់បាត់ឲ្យបានតិចជាងគេជាដើមអ្នកនាងជឿនសាយចៃបន្តថាមកទល់ពេលនេះមានផលិតកម្មធំៗជ
ជាគូប្រជែងរបស់ថោនជាច្រើនបានទំនាក់ទំនងឲ្យនាងទៅច្រៀងតែអ្នកនាងប្រកាសថាអត់រត់ចោលថោនទេបើថោននៅតែបន្តយកអ្នកនាងធ្វើជាតារាចម្រៀងម្នាក់អ្នកនាងបានចាអ្នកនាងនៅតែបន្តថ្ងោអាណិតមេមេនៅថោនដែលប្រឹងធ្វើការដើម្បីតារាចម្រៀងគ្រប់រូបហើយពេលខ្លះមិនបានការសរសើរចេញពីមាត់តារាឲ្យបានគ្រប់គ្នានោះផងចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាព័ត៌មានមួយដែលតាក់ទងទៅនឹងអ្នកនាងចេនសាយចៃចាពេលថ្មីថ្មីនេះចាអ្នកនាងបានចាថ្ងោអាណិតចាអ្នកគ្រប់គ្រងក៏ដូចជាមេមេនៅក្នុងផលិតកម្មថោនថាខំប្រឹងធ្វើការងារចាប៉ុន្តែចាលទ្ធផលគឺមិនសូវជាបានចំណេញចានឹងមិនមានការចាសសើរពីតារាចម្រៀងនោះទេចាផ្ទុយទៅវិញម្នាក់ម្នាក់គឺចានៅតែមានការអន់ចិត្តដោយសារតែបទចម្រៀងគឺទម្លាក់ទៅឲ្យតារាច្រៀងនោះគឺរឿងយឺតយ៉ាវចា៎ដូច្នេះសម្រាប់ព័ត៌មាននេះចា៎នេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណរកការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel នេះខ្ញុំចា៎ហើយនេះខ្ញុំសូមខន្តីអភ័យទោសផងដែរប្រសិនបើនេះខ្ញុំអានឬអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងនៃការឡើងដល់អចេតនានោះចា៎សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចា៎សម្រាប់ពេលនេះដែរនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា